ដោយដែលយើងបានចរចាគ្នា skin Naruto នេះមានប្រមាណគឺយើងលេងប៉ុណ្ណឹងជាក់ស្ដែងម្ដងថ្ងៃហ្នឹងគឺយើងលេងបាន3ហើយនៅសល់2នៅសល់ជាពាក់ខាលីនេះជាមួយ Well ចូលមកដល់ឡែងតែ recall បកាច់បកាច់នៅខាងមុខហ្នឹងភ្លេចមកអាដុះ clear lane នៅពីក្រោយយើងយេឪហ្នឹង hero late game ឯងក៏ប៉ុន្តែនិយាយពីក្អាច់តើវាចង្រៃស្អីទាំងខាងខ្ញុំទាំងហាយ៉ាហាយើហ្នឹងនៅ lane ខ្ញុំទាំងអស់ហើយយ៉ាចាប់ដើមងាយងាមម្នាក់ឯងផងអាសល់ flicker នោះខ្ពើមទាំង flick ទៀតកំពុងថាមើលទៅបាក់មានផ្លូវរត់ទេមានតែបកគលខ្លួនមកកន្លែងមកមើលជាពាក់ខាលីនេះ hero ល្អណាស់គ្នាយើងហើយមានគ្រប់សពត្មង passive attack speed passive ឡើងឈាម knock up stun ហើយ build defense នេះ hero damage មុំមុំហ្នឹងអែបគៀនភាកច្រើនមិនសូវបានលេងទេបើមិនគ្នាគេ ban ទេគ្នាយើង ban ហើយបើមិនអញ្ចឹងទេខ្ញុំអ្នក ban ហ្គេមនេះទៀតតត្រូវបានមកជួបបាក់ឌូនេះនិយាយពីសបាយធ្វើបាបគាត់ចូលមកនោះមិនមែនមិនដឹងថាវាយមិនឈ្នះយើងទេក៏ប៉ុន្តែធ្វើល្មិចត្រូវការ stack ដល់តែអញ្ចឹងខ្ញុំភាកច្រើនទុកមីនឲ្យនៅចិត្តគ្នានឹងទៅហើយខ្ញុំអត់ទៅណាទេគឺនៅឈរស្លក់មុខពេលដែលរសកើតគ្នាខ្ញុំនោះក៏ត្រូវដៃត្រូវជើងគ្នាក៏ចោះជួយអន្តរាគមន៍យុទ្ធធរអញ្ចឹងទៅក៏ប៉ុន្តែដោយទម្លាប់មិនមែនមានតែគ្នាយើងទេខាង enemy នោះគេក៏ទៅអើតក្បែរក្បែរនោះប្រងព្រាតខាងខ្ញុំនោះពេលស៊ូយូមកបាត់សល់បាន3នាក់ហើយយីពាក់ខាលីនេះដូចគ្នាយើងដឹង skill ពិសេសមិនមែន skill ទី1ក៏មិនមែន skill ទី2ដែរគឺ skill ទី3ហ្នឹងហើយចាប់បោក enemy ដូរចនស៊ីណាអញ្ចឹងកំលេងសើចបើថាទៅដល់ទុកមួយផ្លែចាំបោកមិនសូវអីទេខ្លាចខ្លាចតែរឿងទៅដល់បោកភ្លាមហ្នឹងតែហ៊ានតែបោកភ្លាមដឹងតែបៀមភ្លេងហ្នឹងហ្គេមនេះចរចាគ្នាត្រូវខ្ញុំអត់យកមករួមទេខ្ញុំយកមក HP ហើយយើងឃើញតាឈូត្រូវគ្រាប់នោះវ៉ាន់ប៉ាន់អត់ទៅcarry ទេមកវាយតែខ្ញុំហ្នឹងឯងបានពីរនេះអាឌូនោះនិយាយពីត្រូវដៃត្រូវជើងគ្នាអត់មាននាំគ្នាទៅណាទេនឹងងំងើត្រាំត្រៃនឹង lane យើងហ្នឹងក៏ប៉ុន្តែកន្លែងទៅមើលជាប៉ែខាលីនេះត្រឹមពីរអីអង្គុយអង្គៀមជាប៉ែហ្នឹងមកកណាត់ល្ងាចកំលេងសើចអត់ងាយទៅណាទេនៅយិនសិននៅហ្នឹងហើយដោយសារតែមើលទៅបែបយើងនឹងប្រអត់ងាប់ទេខាង enemy នោះគេថែម Fanny មកទៀតបាន3គាត់ជួនេះខាងខ្ញុំនេះ rotate មក2ទៀតដល់អញ្ចឹងបាន3ស្មើមកដល់នោះមានអាក្រាកតេលផងមានអាចចូលទៅឆែកផងអាមួយកឈូនោះបោកភ្លាមបៀមមកក្រោយផយផងចុយមានរឿងទីអញ្ចឹងដោយសារតែខាងយើងឈ្នះ team fight អញ្ចឹងខាង enemy នោះក៏ថែមកឌីតានោះមកមួយទៀតបាន4ហើយខាងយើងនោះឲ្យចៅគ្នាទេស្រួលយូរនោះកើមកើមមកបាន4ស្មើទៀតជួយយ៉ាមកបដាក់គ្នាដូចនុយក្លេអ៊ែរអញ្ចឹងក៏ប៉ុន្តែអីដែលសំខាន់ហ្នឹងយើងឃើញថា kill ទាំងបានបានមុននឹងមិញហ្នឹងគឺយើងប្រមូលម្នាក់ឯងហើយសង្គ្រាមខ្ញុំចំមាឌុះហ្នឹងក៏មិនតាន់ទៅណាឆ្ងាយទេអាន្តិតនឹងចង់បាន stack ខ្ញុំនេះខំប្រឹងបបិទ stack ពេលខ្លះរៀងអាណិតដែរគ្នាខំត្បុលរហូតមកខំប្រឹង clear មាននឹងទាំងដែរយើងនោះវាយមុខវាយប្រក្រោយគក់ដំចំធាក់ចុយមានតស៊ូចុយហើយគ្រាន់តែថា clear មានហើយនិយាយពីលឿនឆ្កើតអត់មានងាកក្រោយទេមើលគូទៅតំណងដល់ហើយចង់ទៅណារន្ទះជើងបាំងវិហុងស្លាប់ទៅតួចិត្តអាក្រក់អាវាយប៉ុណ្្នឹងហើយអត់ញិនទេណាអាទីនឹងអត់ថាមានអត់ចាប់ពីណាគេទាំងអស់ចាប់តែខ្ញុំទេនិយាយពីត្រូវដៃត្រូវជើងគ្នាជាមួយទឹកឈូនេះមកដល់នោះមានរោវែផងមានជង្គង់ផងកែងផងមានកណ្ដាប់ដៃផយផងមានស្អីក្នុងខ្លួនដាក់ហើយនេះក៏ប៉ុន្តែយពាក់ខាលីនេះដូរខ្ញុំប្រាប់គ្នាយើងខាងដើមអញ្ចឹងថាត្រឹមពីរនេះឯងគៀមយពាក់នឹងមកកណាត់ល្ងាចខ្ញុំលេងសើចវាយវាយតាំងពីគ្នាខ្ញុំនៅភពអង្គារហូតដល់ជីកជួចមកចូល team fight ដែរគិតមើលនេះជាលទ្ធផលអាមិនងាប់យើងហើយធ្លាយពវៀទាំងពីរនាក់ហ្នឹងទៀត ចុយម៉ែនេះសាហា report ដល់មួយ report ដល់មួយ skin Naruto មកទាំង4ទាំង5ហ្នឹងបានប្រហែល skin នោះហើយញាតិញោមអាទីគិតមកលើកទី1ហ្នឹងឥឡូវហ្នឹងគេយកទៅវិញអញ្ចឹងគ្នាយើងអ្នកណាដែលគេដាក់ហ្នឹងគេក៏មិនខ្លាចនឹងបាន skin ទេព្រោះថាលើកទី1ហ្នឹងមកគេដាក់អាលើកទី2ហ្នឹងមកគេដាក់ទៀតគេដឹងតែគ្រប់ហើយតែបើថាលើកទី2ហ្នឹងមកដល់ហើយនៅតែមិនគ្រប់ទៀតនៅខ្វះ point 100ឬមួយក៏150 point អីចឹងអាក្បាច់ចាស់យើងមួយថ្ងៃម្ដងថ្ងៃម្ដងតែមួយអាទិត្យឬមួយក៏10ថ្ងៃអីទៅធានាថាមក Black Pink ហ្មងអញ្ចឹងហើយក៏ជូនពិសេសទៅគ្នាយើងណាដែលកំពុងតរកកន្លែងដាក់ diamond ដើម្បីទុកក្នុង account 5 600អីចឹងណាអញ្ចឹងគ្នាយើងកុំភ្លេច Lisa Top Up ជាមួយនឹងតម្លៃសមរម្យសេវាកម្មនោះក៏រហ័សទាន់ចិត្តសុវត្ថិភាពដល់ account ដាក់បានគ្រប់ប្រទេសហើយឧស្សាហ៍មាន promotion ទៀតអញ្ចឹងដើម្បីទទួលបាន promotion នឹងលឿនរហ័សក៏ដូចជាដំបូងគេហ្នឹងគ្នាយើងកុំភ្លេចទៅ follow page គាត់ម្នាក់មួយទៅឬមួយក៏ទៅ join channel Facebook channel Telegram អីក៏បានដែរហើយបើសម្រាប់គ្នាយើងណាដែលមានកុងធនាគារនោះចង់ top up ដើម្បីនៅខ្លួនឯងត្មងក៏បានដែរតាមរយៈ website Lisa Top Up កន្លែងមកមើលខាលីយើងនេះវិញឥឡូវនេះកំពុងតែមានសង្គ្រាមសន្លក់មុខគ្នាឃើញថា hero ដែលឌឺយើងខ្លាំងឥឡូវហ្នឹងគឺជាពាក់ទឹកនេះបានអា skill រហូតហ្នឹងរហូតទៅលិចរហូតទៅកើតពិបាកដេញចាប់ហើយនិយាយពីឆ្លើយនៅឈរមុខមុខតរ៉េតต้องមានអា sticker ផង recall ផងខ្ញុំពីអ្នកម៉ាយ៉ាហ្នឹងនិយាយពីថាញ័រសាច់ហែងហើយមិនអីទេមានស្នេហ៍ផ្ញើតុកសិនចោះក៏ប៉ុន្តែកុំអោយចាប់កាប៉េះគូតជាប់តាំងតែញាប់ដូចម៉ាស៊ីនដេហើយដោយសារតែមើលស្ថានភាពដូចប្រងអត់ស្រួលបុក enemy អត់ចូលសោះ enemy នេះគឺទប់ផ្ទះ4នាក់ហើយក៏ឲ្យវ៉ាន់វ៉ាន់មកដល់លួយផ្ទះខាងខ្ញុំនេះគឺអញ្ចឹងអត់មានចៅជាមួយទេប្រម៉ែប្រម៉ូគ្នា4នាក់មកវាយឡតហើយឲ្យមួយនេះទៅវាយវ៉ាន់វ៉ាន់អានេះគេហៅថាក្បាច់ខ្លាក្រាបបង្ក្រាបទ្វារ8ជួយមកហ្នឹងដឹងស្អីអត់ដឹងទេអីដែលដឹងពេលដែលបានឡតទៅទៅពីក្រោយឡតទៅជោគជ័យហើយគាត់ថាបានឡតហើយក៏ចែកជើងគ្នារៀងតាក់ពេញ map ដូចធម្មតាអញ្ចឹងទៅតែដោយទេវតាមានភ្នែកគ្នាយើងហើយដើមមកមកវាក់អើជាមួយពាក់ទឹកនេះហើយកន្លែងទៅមើលម៉ៃយ៉ាខ្ញុំនោះគាត់ថាឃើញអញ្ចឹងនិយាយពីមិត្តមកពីក្រោយលឿនឆ្កើតគាត់ថាមកក្បែរហើយចាប់មូលកបោកផងម៉ៃយ៉ាទៅថែមទៅពីរឆ្វាច់ចេតរយដល់វគ្គយើងមកដល់ហើយឯងចាំកាលទៀតកកកកកកហើយទីបំផុតឡតនោះក៏ដឹកនាំតបមកបានមកពលធំខាងយើងនេះខំប្រឹងរៀបក្បួនអារាមសឹងលីងបុកឲ្យខាង enemy គេខំប្រឹង defend អញ្ចឹងទៅដោយសារដល់មានបណ្ដាគេបើកមុខខ្ញុំក៏ដាក់រន្ទះជើងវាងវាហុងចូលទៅមុនគាត់ណាចូលទៅដល់ភ្លាមឈូនោះដាក់រន្ទះជើងមេខៀសងមកវិញហើយពេលដែលអាគុំឡើងដល់មែនតែនសូម្បីតែឈូទាត់ហ្នឹងក៏លោត passive បានខៀទេនេះមិនដឹងជាបានបារមីខាងណាទេនេះ។